ប្រិមត្តជាទីមេត្រីលោកផៃវណ្ណៈត្រូវក្រសួងពរមេនប្រកាសលុបអាជ្ញាប័ណ្ណសារពរមេនចោលហើយរាជធានីភ្នំពេញរដ្ឋមន្ត្រីក្រសួងពរមេនអាយ៉ាដំខៀវកញ្ញរិទ្ធនៅរសៀលថ្ងៃទី18មិនិល2021នេះបានសម្រេចលុបអាជ្ញាប័ណ្ណគេហតុម្ពូ www.phainvanna.com របស់លោកផៃវណ្ណៈ ការសម្រាប់លុបចោលនេះដោយសារក្រសួងពរមេនបានចាត់ទុកថាលោកផៃមនៈបានចេប្រមាថចម្ពោះព្រះសង្ឃធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនិងបានបំភៀនយ៉ាងធ្ងន់ធ្ងរលើវិជាជីវៈនិងកិច្ចសន្យាអាជីពកម្មដល់សម័យខ្លួនបានដំកល់ຕົកនៅក្រសួងពរមេន។ពាក្យប៉ុនករណីនេះកាលពីថ្ងៃទី17មិថុនា2021 ព្រះមេគុណខេត្តស িম រៀបានចេញលិខិតមួយច្បាប់ក្រាបបង្គំទូលថ្វាយសម្តេចព្រះមហាសុមេធាធបតីកតេឧទ្ទេសបណ្ឌិតនុនង៉ែនសម្តែងព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសំណើសុំអោយរដ្ឋាភិបាលកម្ពុជាថ្កល់តូចចម្ពោះបុគ្គលផែងវណ្ណៈដែលបានប្រមាទសម័យចឹងធេរៈសភីសង្ឃខេត្តនិងមន្ត្រីរដ្ឋាភិបាលខេត្តស িম រៀ ស وم ជំរាបថាកាលពីយប់ថ្ងៃទី14មិនិល2021នៅវត្តរាជបෝមានករណីថតជាវីដេអូអំពីសកម្មភាពព្រានប្រដៅរបស់ព្រះមហាវីបលធំដោយរំពាត់ផ្ដៅបានធ្វើឲ្យព័ត៌មាននេះដឹងដល់សាធារណជនធ្វើឲ្យបញ្ហានេះត្រូវបានមន្ត្រីអធិការខេត្តនិងសាលាគណៈខេត្តសៀមរាបស្រាវជ្រាវពិនិត្យទៅលើផ្លូវច្បាប់ នឹងទៅតាមវិន័យរបស់ព្រះពុទ្ធជាម្ចាស់អញ្ញាធមដឹកនាំដោយលោកជំទាវអភិបាលរងខេត្តអមដំណើរដោយលោកប្រធានមន្ត្រីធម្មការនឹងសាសនាខេត្តមន្ត្រីនគរបាលយុតិធធននៃស្នងការរដ្ឋាភិបាលខេត្តសៀមរាបបានធ្វើការស្រាវជ្រាវសាកសួរនៅហេតុការណ៍ផ្សេងផ្សេងបានកំណត់នៅទង្វើរបស់ព្រះមូហាវិបលធំគឺមានគោលបំណងសុចរិត តបឡើងដោយក្រន់តែជាការព្រៀនប្រដៅតាមបទបញ្ញត្តិនៃបទបញ្ជាផ្ទៃក្នុងក្នុងវត្តតែប៉ុណ្ណោះចំណៃខាងសាលាគណៈកុនខេត្តបាននិមន្តបើកកិច្ចប្រជុំថេរៈសភាសង្ខេតឲ្យសម្រាញ់លើតោសតាមវិន័យព្រះអាបាទចំពោះព្រះមហាវីបលធំព្រះគ្រូចៅអធិការវត្តរែកបូនឹងបានសម្រាញ់ សូមឲ្យព្រះគ្រូចៅអធិការវត្តធ្វើកិច្ចសន្យាបញ្ចប់រឿងពន្តាយអ្វីដែលគួរសោកស្ដាយបំផុតគឺបុគ្គលឈ្មោះផែងវណ្ណបានលាយតាមភេទរបស់ខ្លួនដោយបានលើកលែងការប្រស័នបើវាយកូនខ្ញុំបែបនេះខ្ញុំអត់ទៅប당ទេខ្ញុំទៅបញ្ចូលតែម្ដងចំពោះអ្នកប្រប្រិននឹងចោតបន្ទែមនៅពេលមិនពិតដោយពលថាលោកជាជនរងគ្រោះ រដ្ឋកិច្ចខ្លួនព្រោះខ្លាចគេទៅតាមធ្វើបាបមិនហ៊ានចូលផ្ទះទៀតផងនឹងវីយប្រហារមន្ត្រីធេរៈសភាសង្ខេតដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសសក្តិថ្លៃធ្នូព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះបុគ្គលរូបនេះមានការចេប្រមាទមើលងាយដល់មន្ត្រីរាជការអាជ្ញាធរខេត្តស៊ីមរៀបយ៉ាងធ្ងន់ធ្ងរថែមទៀតផងដោយពលពាក្យថា ចង់យកផ្ដៅទៅវាយក្បាលម្នាក់បីផ្ដៅតិតផងចានៅពេលនេះក្រសួងពលរដ្ឋបានចេញសេចក្តីប្រកាសលុបអញ្ញាតប័ណ្ណសារពលរដ្ឋរបស់លោកផៃមណាក់បន្ទាប់ពីលោកផៃមណាក់បានឡាយកាលពីថ្ងៃទី14នីយាយហាក់3ដូចជាមើលងាយក៏ដូចជាប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះព្រះពុទ្ធសាសនាហើយប្រមាថមើលងាយច្បាប់ទីនដោយនីយាយថា ប្រសិនបើគេវាយូនខ្ញុំបែបនេះខ្ញុំអត់ទៅប៉ិដឹងទេខ្ញុំទៅបាញ់ចូលតែម្ដងក្លៀននេះហាក់បីដូចជាមនុស្សគ្មានដឹងច្បាប់ទុំលំដូចជាមនុស្សពេលអញ្ចឹងតើប្រិមិត្តយល់យ៉ាងណាសូមចូលបាញ់ចាញ់មកតែម្នាក់មួយចាហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដើនព័ត៌មានមួយទៀតដែលតេកតងទៅនឹង